មនុស្សទាំងអស់ដែលបានចូលរួមដងហែសពព្រះចៅអធិរាជមង្គលសង្សិខាន់ដែលយកទៅបញ្ចុះគឺត្រូវតែសម្រាប់ចោលទាំងអស់មានអ្នកណាម្នាក់អាចរួចជីវិតត្រឡប់មកផ្ទះវិញបានហើយក្រោយពីដែលចូលរួមនឹងហែសពនៅព្រះចៅអធិរាជសង្សិខាន់យកទៅបញ្ចុះនៅក្នុងរាជភ្នោជាហេតុដែលធ្វើឲ្យបញ្ហាទីតាំងភ្នោបញ្ចុះសពអធិរាជមង្គលអង្គនេះនៅតែជាអាកម្បាំងរាប់រយពាន់ឆ្នាំរហូតដល់ពេលបច្ចុប្បន្ន ពលគឺមិនទាន់រកឃើញចំណុចទីតាំងពិតប្រាកដនោះឡើយនៅចុងរជ្ជកាលព្រះចៅអធិរាជសង្សិខាន់ចក្រពត្តិទ័ពមង្ហូលបានព្យាយាមវាយលុកតំបន់ភាគអង់គ្លេសប្រទេសចិនបុរាណដែលមាននគរស៊ីសៀតាំងនៅក៏ប៉ុន្តែដោយសារតែអាកាសធាតុនៅតំបន់នោះកាន់តែក្តៅខ្លាំងទៅខ្លាំងទៅធ្វើឲ្យកងទ័ពមង្ហូលដែលធ្លាប់តែរស់នៅជាមួយនឹងអាកាសធាតុត្រជាក់ខ្លាំងនោះប្រែជាលះដាយទ្រាំនឹងអាកាសធាតុក្តៅលែងបានតទៅទៀត ទោះបីជាយ៉ាងនេះក្តីក៏កងទ័ពស៊ីនពៀនដល់ក្លាហានទាំងនោះនៅតែបន្តច្បាំងជាមួយនឹងកងទ័ពស៊ីសៀរហូតដល់ទទួលបានជ័យជំនះនិងកំទេចនគរភាគខាងលិចមួយនេះចោលទាំងស្រុងនៅត្រង់ចំណុចនេះផងដែរក៏សូមជម្រាបផងដែរថាដែនដីនៃប្រទេសចិនកាលនោះគឺត្រូវបានបែកខ្ញែកជានគរធំៗចំនួន 3 រួមមាននគរសុងនៅភាគខាងត្បូងនេះចន្លោះឆ្នាំ1560ដល់ 1279នគរស៊ីសៀនៅភាគខាងលិច នេះចន្លោះឆ្នាំ 1038 ដល់ 1227 នៅនគរជីញនៅភាគខាងជើងនេះចន្លោះឆ្នាំ 1115ដល់ 1234ក្នុងនោះនគរស៊ីសៀបានដួលរលំមុនគេនៅចុងរជ្ជកាលព្រះចៅសង្សិខាន់នេះគ្រិស្តសករាជ 1227 ចំណែកនគរជីញវិញត្រូវរលំរលាយយ៉ាងស្រុងនៅគ្រិស្តសករាជ 1234 នៅក្នុងរជ្ជកាលព្រះចៅអាគីដៃខាន់ ដែលឡើងសោយរាជ្យបន្តនឹងជារាជបុត្រទី 3 របស់ព្រះចៅសង្សិខាន់ព្រះចៅអធិរាជសង្សិខាន់ក្រោយពេលទទួលបានជ័យជំនះលើកងទ័ពស៊ីសៀទាំងត្រដរនោះរួចមកព្រះអង្គក៏បានសោយទីវង្គតនៅថ្ងៃទី 18 ខែសីហានាគ.ស.1227យោងតាមប្រវត្តិសម្ងាត់របស់មង្គលបានដឹងថាក្នុងពេលដែលធ្វើសង្គ្រាមជាមួយនគរស៊ីសៀនោះ ព្រះអង្គបានត្រូវនឹងព្រួយរបស់សត្រូវដែលមានចិត្តពឹសខ្លាំងបណ្ដាលឲ្យរងរបួសជាទម្ងន់កន្លងទៅជាច្រើនថ្ងៃរហូតដល់របួសរបស់ព្រះអង្គមិនមានការធ្វើស្បាយសោះឡើយខណៈព្រះជន្មរបស់ទ្រង់ក៏កាន់តែចាស់ជារៀងទ្រុឌទ្រោមថែមទៀតរហូតដល់ថ្ងៃមួយព្រះអង្គបានជិះសេះចេញមកបាញ់តាមទម្លាប់ធម្មតាជាមួយកងអង្គរក្សនិងព្រះរាជវង្សានុវង្សដទៃទៀតក្នុងពេលកំពុងបបាញ់នោះព្រះអង្គក៏ធ្លាក់ទៅលើក្រុងសេះបណ្ដាលឲ
ការសោយទីវង្គត់របស់ព្រះអង្គត្រូវបានលាក់យ៉ាងសម្ងាត់បំផុតដើម្បីកុំឲ្យកងទ័ពបាក់ទឹកចិត្តជ្រួលច្បល់ឬក៏អាចបង្កជាចលាចលក្បត់កើតឡើងពីព្រោះនៅក្នុងជួរកងទ័ពម៉ង់ហ្គោលនេះមានកងទ័ពចម្រុះជាតិសាសន៍មកពីនគរចម្រុះផ្សេងទៀតដែលប្រជើអធិរាជសុងស៊ីខាន់កេណ្ឌមកឲ្យជួយធ្វើសង្គ្រាមវៀតទីទឹកដីម្យ៉ាងវិញទៀតមុនពេលសោយទីវង្គត់ព្រះអង្គក៏បានចេញវិរិយអង្ការឲ្យបញ្ចុះសពរបស់ទ្រង់ក្នុងភាពអាក្បាំងបំផុតផងដែរអ្វីដែលគួរចាប់អារម្មណ៍នោះត្រង់ថារាល់អ្នកដែលចូលរួមនឹងហែសពព្រះចៅអធិរាជសុងស៊ីខាន់សុទ្ធតែត្រូវគេសម្លាប់ចោលទាំងអស់ដើម្បីកុំឲ្យអាកម្បាំងអំពីរាជភ្នូរនេះបែកធ្លាយទៅខាងក្រៅដែលអាចឲ្យពួកប្រជាមិត្តដឹងនិងបំផ្លាញរាជភ្នូររបស់ទ្រង់ដោយប្រការណាមួយប៉ុន្តែគេមិនមានការបញ្ជាក់ថាមនុស្សដែលត្រូវគេសម្លាប់នោះមានចំនួនប៉ុន្មានអ្នកនោះឡើយនេះក្រោយពេលក្រោយមកទៀតទើបអ្នកបុរាណវិទ្យាបានទទួលព័ត៌មានមកថាបន្ទាប់ពីព្រះចៅសង្ឃសិខានបានសោយទីវង្គតទៅព្រះសពរបស់ព្រះអង្គត្រូវបានដង្ហែនាំមកស្រុកកំណើតរបស់ព្រះអង្គវិញគឺស្ថិតនៅក្នុងខេត្តហ្គែនទីដែលជាប់នៅប្រទេសរុស្ស៊ីបច្ចុប្បន្នដើម្បីបញ្ចុះនៅជិតទន្លេអូណុននិងភ្នំប៊ូខាន់កាល់ដុនដែលមិនដឹងចំណុចទីតាំងពិតប្រាកដនោះឡើយ